ជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានថ្នាំឱសថបុរាណមួយទៀតហើយដែលអាចយកមកជួយដល់បងប្អូនដែលមានបញ្ហាក្រលៀនបាទអញ្ចឹងបើសិនជាបងប្អូនពុកម៉ែទាំងអស់គ្នាដែលមានបញ្ហាខ្សោយក្រលៀនឬតម្រងនោមក្តីបាទថ្ងៃនេះយើងមកលាងបាទមកលាងសម្អាតក្រលៀនចេញម្ដងដើម្បីឲ្យក្រលៀនរបស់យើងដំណើរការបានល្អបាទ កាលណាដែលយើងខ្សោយក្រលៀនមានបញ្ហាក្រលៀនហើយនឹងតម្រងនោមធ្វើឲ្យពុកម៉ែបងប្អូនបាទចុករយក្នុងចង្កេះបាទឈឺតាមស្លាក់ដៃស្លាក់ជើងសូម្បីតែដៃជើងហ្នឹងក៏មើលទៅដូចជាហើមហើមហាក់បីដូចជាពុកម៉ែបងប្អូនកើតជំងឺទឹកនោមផ្អែមឬមួយក៏កើតទឹកនោមប្រៃអញ្ចឹងបាទ ហើយថ្នាំនេះផងដែរចំពោះពុកម៉ែបងប្អូនដែលមានបញ្ហាទឹកនោមផ្អែមក៏បានជួយបាទកាត់បន្ថយនៅភាពឡើងជាតិស្ករឡើងជាតិអាស៊ីតជាដើមបាទអញ្ចឹងថ្នាំមួយប្រភេទនេះពិតជាជួយបានច្រើនមែនទែនបាទមិនថាបញ្ហាតម្រងនោមមិនថាបញ្ហាក្រលៀនបាទសូម្បីតែទឹកនោមផ្អែមក៏អាចជួយបានផងដែរបាទ អញ្ចឹងតកតងនឹងដើមរុក្ខជាតិអ្វីទៅសូមបងប្អូនទាំងអស់គ្នាអញ្ជើញទៅទស្សនាជាមួយនឹងខ្ញុំដូចតទៅបាទបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមណែនាំឲ្យមកស្គាល់ពីអត្ថប្រយោជន៍របស់ម្ទេសបាទបាទអញ្ចឹងមានន័យថាលោកគ្រូថ្ងៃនេះយកម្ទេសមកឲ្យពួកខ្ញុំញ៉ាំមែនទេដើម្បីរំលៀងដើម្បីយកមកលៀងក្រលៀនបាទ តាមពិតទៅខ្ញុំយកម្ទេសពិតមែនប៉ុន្តែມັນយកផ្លែម្ទេសប៉ុន្តែខ្ញុំមិនបានយកផ្លែម្ទេសទេខ្ញុំយកតែតូងម្ទេសដើម្បីយកមកឲ្យពុកម៉ែបងប្អូនដាំទឹកទទួលទានបាទអញ្ចឹងការដាំទឹកទទួលទាននេះយើងធ្វើរបៀបម៉េចបាទដំបូងពុកម៉ែបងប្អូនគ្រាន់តែបេះយកតូងម្ទេសបាទឲ្យបានច្រើនទៅយកទៅហាលថ្ងៃឲ្យស្ងួតបាទ អញ្ចឹងពេលដែលបងប្អូនហាលថ្ងៃចំនួន2-3ថ្ងៃស្ងួតហើយយើងយកមកដាំបាទយើងយកមកដាំទឹកបាទអញ្ចឹងបរិមាណយកមកដាំទឹកហ្នឹងពេលយើងដាំយើងយកចំនួន1ក្តាប់ដៃបាទ1ក្តាប់ដៃទៅយើងដាំទឹកចំនួន3កែវទៅ4កែវបាទយល់ល្អគឺ4កែវទៅអញ្ចឹងបងប្អូនរងាស់វាឲ្យនៅសល់តែ1កែវបានហើយចាំយកមកទទួលទានបាទ អញ្ចឹងយើងធ្វើរបៀបនេះមួយថ្ងៃ2ដងបាទយើងធ្វើម្ដងយើងញ៉ាំម្ដងមិនអាចធ្វើទុកបានទេមានន័យថាពេលបងប្អូនធ្វើពេលព្រឹកបាទតូងម្ទេសចំនួន1ក្តាប់ដៃទឹកចំនួន4កែវបងប្អូនរងាស់ឲ្យរីងនៅសល់1កែវទៅចាំយកមកទទួលទានរីឯពេលល្ងាចម៉ោង4ម៉ោង5ល្ងាចហ្នឹងបងប្អូនធ្វើដូចកាលយើងធ្វើពីព្រឹកចឹងបាទធ្វើដូចគ្នា តូងម្ទេសចំនួន1ក្តាប់ដៃទឹកចំនួន4កែវរងាស់ឲ្យនៅសល់1កែវបាទអញ្ចឹងបងប្អូនធ្វើវិធីនេះឲ្យបានចំនួន7 ថ្ងៃហូបបន្តបន្តឲ្យបានចំនួន7ថ្ងៃទៅចាំបងប្អូនឈប់ទទួលទានអញ្ចឹងមានន័យថាក្រលៀនរបស់បងប្អូនហាក់បីដូចជាបកពីស្រោមអញ្ចឹងបាទបានថ្មីវិញហើយហើយតម្រងនោមធ្លាប់តែនោមធ្លាប់តែបាត់ជើងតូចមកបន្តិចបន្តួចនោមញឹកនោមញាប់អី និយាយរួមអាការៈដែលធ្លាប់តែពិបាកពិបាកពីមុនមកវានឹងបាត់ហើយសូម្បីតែបងប្អូនញ៉ាំអីទៅដូចជាកាហ្វេដូចជាស្រាដូចជាសម្លអ្វីដែលតាក់ទងនឹងក្លិនគឺពេលបាត់ជើងតូចមកវានឹងបាត់បាទវានឹងលែងមានក្លិនរបៀបនេះតទៅទៀតហើយអញ្ចឹងសួរថាប្រមាណខែប្រមាណឆ្នាំយើងធ្វើហូបម្ដងលោកគ្រូបាទ អញ្ចឹងគ្រប់6ខែពុកម៉ែបងប្អូនត្រូវតែធ្វើហូបចំនួន7ថ្ងៃទៀតណាធ្វើដោយកាលយើងធ្វើដំបូងអញ្ចឹងព្រឹកម្ដងល្ងាចម្ដងធ្វើម្ដងញ៉ាំម្ដងធ្វើម្ដងញ៉ាំម្ដងមិនអាចធ្វើម្ដងទុកដល់រហូតល្ងាចយកមកញ៉ាំម្ដងទៀតនោះបានទេបាទយើងធ្វើពេលព្រឹកយើងញ៉ាំពេលព្រឹកយើងធ្វើពេលល្ងាចយើងញ៉ាំពេលល្ងាចហើយគ្រប់7ថ្ងៃចាំឈប់បាទអញ្ចឹងទី1វាទៅលាង សម្អាតកលៀនយើងដែលកកស្ទះពុះពេញទៅដោយខ្លាញ់បាទហើយបញ្ហាតម្រងនោមបាទក៏ដូចគ្នាដែរបាទក៏ពេញប្រូស្តាតក៏ជួយរំលាយខ្លាញ់ដែលនៅកកដុំគៀបនឹងសយោពង្ហោទឹកនោមរបស់យើងឲ្យបានស្រកផងដែរអញ្ចឹងឃើញថាតូងម្ទេសបាទ
ពិតជាមានប្រសិទ្ធភាពខ្លាំងណាស់ហើយជាពិសេសបងប្អូនដែលកើតទឹកនោមផ្អែមហ្នឹងក៏ជួយកាត់បន្ថយបាទបានយ៉ាងច្រើនបើសិនជាបងប្អូនព្យាយាមផឹកឲ្យបានទៀងទាត់បាទរយៈពេល 7 ថ្ងៃបាទបងប្អូនទទួលទានរយៈពេល 7 ថ្ងៃបន្ទាប់ពីបានបីខែទៅ 6 ខែបងប្អូនធ្វើហូបម្ដងទៀតបាទនេះតាក់ទងនឹងបងប្អូនពុកម៉ែដែលកើតជំងឺទឹកនោមផ្អែមបាទ បាទអញ្ចឹងអរគុណច្រើនពុកម៉ែបងប្អូនដែលបានយកចិត្តទុកដាក់តាក់ទងនឹងវិធីលាងក្រលៀនហើយនឹងតម្រងនោមហើយខ្ញុំសូមបញ្ជាក់ផងដែរបងប្អូនពុកម៉ែដែលបានទទួលទានបាទគ្រប់ចំនួន 7 ថ្ងៃហើយក៏សូមសម្រាកសិនទៅបាទចាំរយៈពេល 6 ខែទៀតចាំយើងហូបបន្តទៀតបាទហើយហូបបន្តទៀតហ្នឹងយើងហូបតែ 7 ថ្ងៃដូចដើមអញ្ចឹងបាទ ហើយចំណែកថ្នាំនេះផងដែរពេលដែលបងប្អូនពុកម៉ែទទួលទានដំបូងៗបាទមួយថ្ងៃដំបូងពីរថ្ងៃដំបូងពេលដែលយើងបាត់ជើងតូចមកវានឹងមានប៉ោលឿងបន្តិចបាទសូមកុំតាក់ស្លុតអីសោះដោយសារវាទៅលាងសម្អាតខ្លាញ់ដែលនៅកកស្ទះនៅក្នុងកលៀនរបស់យើងនៅក្នុងតម្រងនោមរបស់យើងនឹងបាទវារុញច្រានមកឲ្យអស់បន្ទាប់ពីវាអស់ហើយ 3 ថ្ងៃ 4 ថ្ងៃតទៅទៀតវានឹងថ្លាបាទ និយាយខ្លីទៅគឺទឹកនោមរបស់យើងហ្នឹងគឺឡើងថ្លាវិញតែម្ដងនេះសរបញ្ជាក់ឲ្យឃើញថាតម្រងនោមរបស់ពុកម៉ែបងប្អូនបានស្អាតបាតដូចដើមវិញហើយបាទអញ្ចឹងសូមពុកម៉ែឈប់បារម្ភទៀតទៅបាទថ្នាំល្អល្អថ្នាំបុរាណខ្មែររបស់យើងមានច្រើនណាស់បាទហើយសូមកុំតាន់អាលអស់សង្ឃឹមសូមកុំតាន់អាលបាក់ទឹកចិត្តអីសោះ ពុកម៉ែដែលមានជំងឺតាក់ទងនឹងខ្សោយកលៀនខ្សោយតម្រងនោមហើយនឹងជំងឺទឹកនោមផ្អែមបាទចាប់ពីថ្ងៃនេះតទៅគ្រាន់តែពុកម៉ែបងប្អូនឧស្សាហ៍ព្យាយាមបាទដាំម្ទេសឲ្យបានច្រើនច្រើនហើយបេះតងរបស់វាទុកហាលឲ្យស្ងួតដើម្បីយកមកព្យាបាលបាទយើងចំណេញទាំងលុយកាក់ចំណេញទាំងម្ទេសទុកបានហូបហើយនឹងបានលក់ទៀតបាទរកឯណា រោគឯណាបានទៅថ្នាំបុរាណខ្មែរយើងបាទបានផលប្រយោជន៍ច្រើនបែបនេះបាទបាទអញ្ចឹងសូមអរគុណច្រើនពុកម៉ែបងប្អូនដែលបានទស្សនាវីដេអូខ្ញុំតាំងពីដើមទីរហូតដល់ទីបញ្ចប់នៅពេលនេះខ្ញុំសូមអរគុណហើយសូមជូនពរពុកម៉ែបងប្អូនឲ្យមានសុខភាពល្អកុំឲ្យមានជំងឺអ្វីៗមកបៀតបៀនឲ្យសោះហើយសូមកុំភ្លេចជួយចុច like ចុច share ចុច subscribe ដល់វីដេអូរបស់ខ្ញុំផងដើម្បីជាកម្លាំងចិត្តធ្វើវីដេអូថ្មីៗចែកជូនពុកម៉ែបងប្អូនទស្សនានៅថ្ងៃក្រោយទៀតនៅពេលនេះខ្ញុំសូមអរគុណសូមជម្រាបលា